បាទគ្រប់បាទជំរាបសួរពុកម៉ែបងប្អូនបាទលោកអ៊ំលោកពូដែលជាប្រិមិត្តទាំងចាស់ទាំងថ្មីបងប្អូនណាបាទបាទថ្ងៃនេះទើបតែនឹងរៀបចំនឹងទិញបានបាទមួយថ្មីមួយទៀតហើយបងប្អូនណាជាមួយនឹង Lucis RX300 បាទឆ្នាំ2001បងប្អូនបាទទើបតែទិញពីអ្នកប្រើផ្ទាល់បងប្អូនហើយបាទហើយដោយសារបងប្រុសគាត់លក់ដូរសេរីទេបាទឥឡូវនឹងឃ្លាំងទិញបានក៏មកលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលីឲ្យស្អាតមែនទែនបងប្អូនបាទហើយពុកម៉ែបងប្អូនមើលជាមួយនឹងបាទសបកកង់បាទហើយជាមួយនឹងយ៉ាន់គឺប្រភេទយ៉ាន់សិនបងប្អូនណាបាទយ៉ាន់គឺប្រភេទយ៉ាន់សិនបាទហើយមើលសបកបាទសបកនៅខ្ទង់ 90% បងប្អូនបាទសបកថ្មីបាទហើយក្លុកក្លៀតកង់បងប្អូនណាកង់នៅសិនទាំងអស់បងប្អូនអត់មានប៉ះពាល់បាញ់ថ្នាំធ្វើថ្នាំចំណុចណាទេបាទប្លុកកង់សិនបាទនៅទាំងអស់តែម្ដងបាទប្លុកកង់សិនណាបាទអញ្ចឹងបើសិនជាអំពូមីងណាឆ្លាញ់ពេញចិត្តអាចមកមើលបានណាឬក៏អាចទេសួរបានបាទតាមរយៈលេខខ្ញុំបាទផ្ទាល់បាទទាំង3ប្រព័ន្ធនៅខាងក្រោមហ្នឹងបាទពុកម៉ែបងប្អូនអាចទេសាក់សួរបានណាបាទហើយឡានរៀបចំឲ្យស្អាតអស់ហើយបងប្អូនបាទឡាននេះយកទៅជិះយកទៅប្រើបានតែម្ដងបាទហើយគុណភាពវិញ 90% ណាបងប្អូនឡាននេះគុណភាព 90% ហើយប្រភេទឡានមានឯកសារគ្រប់បងប្អូនណាបាទចង្កៀងកូតរួចបាទបណ្ណាថ្មីបាទផ្លាកលេខជាន់ QR កូដថ្មីណាបងប្អូនណាបាទប្រភេទផ្លាកលេខជាន់ QR កូដថ្មីបាទទឹកថ្នាំមកជុំស្អាតហើយអត់មានកន្លែងទាស់ទេបាទអញ្ចឹងអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តបាទកុំភ្លេចណាសែមួយបាទដើម្បីបាទចែករំលែកវីដេអូនេះទៅមិត្តភ័ក្តិឬក៏ក្រុមគ្រួសារផ្សេងៗដើម្បីឲ្យគាត់បានឃើញឬក៏គាត់ដែលកំពុងទៅស្វែងរកណាឲ្យបានជាមួយឲ្យបានបាទទទួលជាមួយនឹងព័ត៌មានឡាននេះបាទហើយឡាននេះស្អាតណាស់បងប្អូនបាទទឹកថ្នាំបាទសិនចង់មកជុំបាទហើយជាមួយនឹងយ៉ាន់សិនសបកថ្មីបាទមកមើលទឹកថ្នាំបងប្អូនអើយបាទសម្មោចវាជ្រុះបាទជាមួយនឹងទឹកថ្នាំបងប្អូនបាទទឹកថ្នាំគឺសម្មោចវាជ្រុះបាទវាគេតបូលលើបាទកូតកញ្ចក់កូតទួនៅសិនមកជុំបងប្អូនបាទកូតកញ្ចក់បាទកូតកញ្ចក់នៅសិនមកជុំហើយឡានថ្មីបាទឡានអត់មានពុកឡានអត់មានច្រេះទេបងប្អូនអើយបាទពុកម៉ែបងប្អូនឆ្លាញ់បាទ Lucis RX300 បាទចង់បានឡានតម្លៃធូរឡានឆ្នាំ01ណាបាទអាចមកមើលដល់កន្លែងដល់ទីតាំងផ្ទាល់បាទឃ្លាំងសុខហេងបាទធានាជូនទាំងគុណភាពបាទធានាជូនទាំងតម្លៃធូរធានាជូនជាមួយនឹងឡានអត់មានប្រវត្តិកាត់តធានាជូនជាមួយនឹងឡានដែលមានឯកសារគ្រប់ផងដែរបាទបាទអញ្ចឹងអ៊ំពូមីងណាមកនៅចាំពេលណាទៀតបងប្អូនបាទឡានតម្លៃក៏ធូរហើយក៏ជាប្រភេទឡានស្អាតបងប្អូនបាទមកមើលស្តុបបាទស្តុបវិញនៅស្អាតមែនទែនណាបាទស្តុបហើយជាមួយនឹងអាសូលូស៊ី RX300 ហើយប្រភេទផ្លាកលេខបងប្អូនបាទប្រភេទផ្លាកលេខជាន់ QR កូដថ្មីណាបងប្អូនណាជាន់ QR កូដបាទផ្លេកផ្លាកលេខជាន់ QR កូដថ្មីបាទស្តុបមុខក្រោយស្អាតបងប្អូនណាបាទស្តុបមុខក្រោយនៅសិនបាទហើយកូដកញ្ចក់កូដទួវិញនៅសិនបាទមកជុំតែម្ដងបងប្អូនណាបាទកូដកញ្ចក់កូដទួបាទហើយទឹកថ្នាំបងប្អូនបាទមកនៅរលើបរលោងតែម្ដងបាទជាមួយនឹងទឹកថ្នាំបាទអញ្ចឹងអ៊ំពុំមីងដែលមានបំណងចង់ទិញឡានយកទៅជិះបាទចង់ទិញឡានយកទៅប្រើចង់បង់រំលោះចង់ទិញលុយសុទ្ធចង់វាយដូរឡើងសេរីអាចសាក់សួរព័ត៌មានបានបាទជាមួយនឹងឃ្លាំងសុខហេងណាបងប្អូនបាទអាចបង់រំលោះអាចវាយដូរឲ្យបានបងប្អូនបាទហើយឡានថ្មីបងប្អូនអើយបាទឡានថ្មីមែនតើបាទបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញគ្រឿងក្នុងបងប្អូនអើយបាទគ្រឿងក្នុងគ្រឿងជ័រសាច់អញ្ចាំងបងប្អូនអើយបាទខ្ចីណាបងប្អូនណាបាទឥឡូវរុំឡានថ្មីមែនបងប្អូនបាទគ្រឿងក្នុងប្រភេទក្នុងលឿងបាទទាំងទឹកថ្នាំទាំងសាច់ដែកបាទខ្ចីមែនតើបាទទាំងទឹកថ្នាំទាំងសាច់ដែកបាទលេខកូដតែមនៅទាំងអស់បងប្អូនបាទលេខកូដតែមបាទឆ្នាំ01បាទលេខកូដតែមឆ្នាំ01បាទហើយមកមើលតែមតិកៀកបាទនេះមកមើលជាមួយនឹងតែមធ្នឹមបាទនៅសំណុំទាំងអស់បាទគ្រឿងក្នុងសំពុកខ្ចីបងប្អូនហើយបាទមកមើលសំពុកបាទជាមួយនឹងបាទកៅអីចុច
បាទនៅដើរនៅដំណើរការទាំងអស់តែម្ដងណាបងប្អូនណាបាទនៅដើរនៅដំណើរការទាំងអស់តែម្ដងបាទបាទចឹងអំពុមីងដែលស្រឡាញ់ដែលពេញចិត្តចង់បានឡានយុទ្ធជីចង់បានឡានអ្នកគណៈគ្រួសារចង់បានឡានដែលរៀបចំបាទតុបតែងឲ្យស្អាតបងប្អូនអាចមកមើលបានបាទពិសេសឡានឆ្នាំ03បងប្អូនណាបាទកម្រាតាបឡូហិមមានឲ្យអស់បាទគ្រប់មកកាប្លេតែម្ដងបងប្អូនបាទកម្រាតាបឡូគ្រឿងក្នុងបាទកៅអីសំពុកខ្ចីបាទគ្រឿងក្នុងសំពុកឲ្យស្អាតមែនតើណាបងប្អូនណាបាទឡាននេះគ្រឿងក្នុងបាទខ្ចីគ្រឿងជាប់សាច់ជាងគ្រឿងក្នុងក្លោកលៀតអីនៅមកអែមបងប្អូនបាទដបូលអីនៅខ្ចីមែនតើបងប្អូនណាបាទបងប្អូនមកឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញគ្រឿងក្នុងទៀតហើយបាទគ្រឿងក្នុងគ្រឿងជាប់បងប្អូនអើយបាទខ្ចីមែនតើបងប្អូនណាបាទខ្ចីមែនតើបាទគ្រឿងក្នុងគ្រឿងជាប់ក្លោកលៀតសាច់ដែកបាទនេះសាច់ដែកលីកូតតែមបាទសាច់ដែកតែមលីកូតនេះខ្ចីមែនតើបងប្អូនទាំងមុខទាំងក្រោយបាទហើយមកមើលខាងក្រោយនេះក៏ដូចគ្នាបាទគ្រឿងពូកបាទស្បែកពូកបាទខ្ចីបងប្អូនណាបាទស្បែកពូកមកក្រោយខ្ចីបាទហើយតម្លៃក៏ធូរប្រភេទឡានស្អាតឡានសំណុំបាទឡានទៅតែទិញពីអ្នកជិះបាទទិញពីអ្នកប្រើផ្ទាល់ផ្ទាល់តែម្ដងបងប្អូនបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញបាទគូតក្រោយបន្ថែមទៀតបងប្អូនណាបាទមកបង្ហាញគូតក្រោយបន្ថែមទៀតបាទនេះមកមើលគ្រឿងជាប់ភ្លីសាច់ដែកគូតក្រោយហើយមកមើលគ្រឿងជាប់បងប្អូនថាសាច់ជាប់តិកបងប្អូនអើយខ្ចីបាទអត់មានឆ្កូតមានស្នាមទេបាទគ្រឿងជាប់បាទជារួមបើសិនជាឡានតែអ្នកជិះច្រើនប្រើច្រើនពេលច្រើនគឺបាក់បែកអស់ហើយគ្រឿងជាប់គ្រឿងក្នុងតែឡាននេះស្អាតមែនតើណាបងប្អូនបាទគ្រឿងជាប់គ្រឿងក្នុងស្អាតមែនតើបងប្អូនបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបន្ថែមទៀតបងប្អូនណាបាទប្លុកម៉ាស៊ីនអាគុយយាយថ្មីបាទនេះអាគុយនៅថ្មីបងប្អូនណាអាគុយបាទប្រព័ន្ធភ្លើងគ្រឿងជាប់សាច់ដែកស្អាតបាទនេះមើលសាច់ដែកបងប្អូនអែមមែនតើបាទសាច់ដែកខ្ចីបងប្អូនណាបាទសាច់ដែកខ្ចីបាទជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានជ្រាបទេបងប្អូនបាទម៉ាស៊ីនស្ងួតណាអត់មានសើមអត់មានជ្រាបទេបាទសាច់កកែនៅខ្ចីណាបងប្អូនអើយបាទសាច់កកែបាទជាមួយនឹងប្រព័ន្ធប្រាំង ABS សាច់ដែកក្លុកលៀតខ្ចីមែនតើបងប្អូនណាបាទសាច់ដែកខ្ចីមែនតើសាច់ដែកនៅសំណុំទាំងអស់តែម្ដងបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះផងដែរបាទជាមួយនឹង Luxy RX 300បាទស៊េរីឆ្នាំផលិតឆ្នាំ01ប្រភេទឡានពណ៌ខ្មៅដែលឡាននេះលេងតុបតែងឲ្យមកស្អាតបងប្អូនបាទហើយសម្រាប់ឡាននេះគឺមានសេវាបង់រំលោះឬក៏ទិញលុយសុទ្ធគឺរត់ចោចង់វាយដូរឡានស៊េរីឲ្យបានទាំងអស់បងប្អូនណាបាទ complex អាចទៅទទួលមកលេខខ្ញុំបាទផ្ទាល់ទាំង3ប្រព័ន្ធឬក៏ពុកម៉ែបងប្អូនបាទ share វីដេអូនេះផងដែរបាទសូមអរគុណបាទ